វារហាកែអវៀនខ្លាយជាជំរំពងកូនរបស់សត្វស្លាប់ចម្រុះសម្រាប់តាកទីភ្នៅទេសចរវារហាកែអវៀនស្ថិតនៅក្នុងភូមិសាស្ត្រឃុំស្នូលមានជ័យស្រុកប្រណិតព្រះបានខ្លាយជាតំបន់អភិរក្សពូជមច្ឆាជាតិនិងសត្វស្លាប់ចម្រុះជាច្រើនប្រភេទរស់នៅពងកូននិងរោគចំណីប្រកបដោយសុវត្ថិភាពហើយខ្លាយជាតំបន់តាកទីមនុស្សផងដែរប្រសិនបើយើងចង់ទៅទស្សនានិងមើលវងសត្វស្លាប់ ហើយមជ្ឈាជាតិចម្រុះនៅវារហាកែអវៀនរដូវរំហើយនេះរហូតដល់វិទ្យាល័យហ៊ុនសែនឈ្នូមានជ័យឃុំស្នូលមានជ័យស្រុកប្រណិតព្រះហើយបត់ទៅទិសខាងត្បូងចម្ងាយប្រហែលជា7គីឡូម៉ែត្រនិងទៅដល់វាលទំនាបជាទីប្រសពរវាងស្ទឹងមង្គលបុរីនិងស្ទឹងសរិសុផាន់មានព្រំប្រទល់ស្រុកនិងក្រុងចំនួន3រួមមានស្រុកប្រណិតព្រះ ស្រុកមង្គលបុរីនិងក្រុងសរិសុផាន់បន្ទាប់មកយើងអាចធ្វើដំណើរតាមទូកដល់ទស្សនាជំរំសត្វស្លាបចម្រុះនិងវាលជលសាពូជមច្ឆាជាតិបើរដូវវស្សាយើងត្រូវដើរដោយជើងចម្ងាយជាង3គីឡូម៉ែត្រនិងជិះទូកនៅក្នុងចម្ងាយប្រហែល3ទៅ4គីឡូម៉ែត្របន្តទៀតទើបដល់ទីទួលទំនប់នៃរបបវាលពិឃាតចន្លោះឆ្នាំ1996ឆ្នាំ1976លោកខុងប៊ុនជំទប់ទី1ឃុំស្នូលមានជ័យបានដឹងថា ការថែរក្សាធនធានធម្មជាតិបែបនេះគឺជាការប្រសើរណាស់សម្រាប់ប្រទេសជាតិយើងហើយក៏ជាប្រភពដ៏សំខាន់សម្រាប់ទាក់ទាញភ្ញៀវទេសចរផងដែររីឯសត្វស្លាបជាច្រើនប្រភេទរស់នៅតំបន់នេះមានការអភិរក្សបានយ៉ាងល្អហើយវាបានបន្តពងកូននិងរកចំណីប្រកបដោយសុខសាន្តរបស់ពួកវាលោកជំទប់ទី1បានបញ្ជាក់ថាបើតាមប្រវត្តិសាស្ត្រនិងភូមិសាស្ត្រវារហាកែអាវៀននេះជាអតីតជាទំនប់ប្រព័ន្ធធារាសាស្ត្រ កសិកម្មទស្សនវិស័យសក្តានុពលមហាអាចារ្យមហាលោតផ្លោះនៃរបបកម្ពុជាប្រជាធិបតេយ្យឆ្នាំ1៦៧៥-1៦៧៩ពលគឺធ្វើទំនប់នេះជាអាងស្តុកទឹកដ៏ធំទប់ទឹករដូវវស្សាកុំឲ្យហូរចោលឥតប្រយោជន៍ចូលទៅក្នុងស្ទឹងសិរីសុផាន់និងស្ទឹងមង្គលបុរីដែលជាទីប្រសពគ្នាជាស្ទឹងមង្គលបុរីតែមួយមុននឹងបន្តរាប់សិបគីឡូម៉ែត្រទៀតហូរចូលទៅបឹងទន្លេសាបតំបន់នេះមានផ្ទៃដីប្រមាណជា 28 ហិកតាប៉ុន្តែផ្ទៃទឹកភាគច្រើនស្ថិតនៅក្នុងភូមិសាស្ត្រឃុំស្នូលមានជ័យស្រុកប្រណិតព្រះ